បងបងកងកម្លាំងទាំង3នៅស្រុកឆែបឥឡូវក៏ពុះជួតាមថ្នោតយកទៅដាំដាំតាមមាត់ប្រឡាយនេះបងប្អូនគួយគួយសោះអនុវិទ្យាល័យឆែបបងជូនដាំថ្នោតអញ្ញាមួយញ៉ាំមួយញ៉ាំមួយអេទូរីណាមីទ្រីអានថ្នោតអឺអរគុណអរគុណបងប្អូន